មីងមានរោគក្នុងឈាមអញកោតមេរោគវាហ៊ានចូលអត់អត់ទេចាក់បង្ងាប់មកចាក់បង្ងាប់មេរោគ ពេលហ្នឹងការឲ្យបានមួយខែវាចេញចរស៊ីវាទៅបាត់ទៅ អូយបែបបានម្ដងណាយដល់ថ្ងៃហ្នឹងយកអត់ទេ អ៊ំប្រុងខ្ចីខាងខ្ញុំប្រហែលដែរអ៊ំ 10លានហ្នឹងលោកគ្រូ ចុះអ្នកណាគេអ្នករកលុយបង មិនភ័យទេខ្ញុំមិនមែនឲ្យលោកគ្រូឯងបងជំនួសខ្ញុំណា មកមើលលុយហ្នឹងហ៎មីង មិនឲ្យក៏បានដែរនេះ បើថ្ងៃក្រោយគេខ្ញុំឲ្យផុតណា គឺតែផុតទៅ អូលេងទាំងម៉ែទាំងកូនហ្មង ចា អូអូ មិនប៉ែតខ្លាចគេគ្មានលុយឲ្យមែនអត់មានអាជីជីវៈក្នុងខ្លួនចឹង អាជីជីវៈ ជីវៈអញហើយ ហើយស៊ូរយកទៅហើយហើយតែផ្លេចអ្នកក្រយក អឺ ស៊ូរយកទៅកម្មពីអញយកទៅ មើលថ្ងៃទៅទៅពេទ្យតិចមើល ទេឲ្យតើគាត់ថាមកដល់ឥឡូវហើយហ្នឹង មកមកទៅអើយ ឯមីងចេះតែម៉េចចុង ហែវអស់កម្លាំងហើយវគ្គគ្នាអី ហែវអស់កម្លាំងអត់ឃ្លានអី ចា ប្រហែលថ្ងៃហើយ សុំម្សិលមិញ តើមិនហ្នឹងទេមីអូន ចាបង ប្រហែលខែហើយចុង ប៉លហើយបង 7ខែហើយ ចា មានបានទៅរួលសុខភាពអីទីងទាត់អត់នោះ ទៅរហូតតបង អាហើយប៉ាគេនៅណានៅភ្នំពេញ បែកគ្នាហើយ បាទ បែកគ្នាហើយ អាបែកគ្នាទៀតហើយបងអូន ចា អថៃបងអូនថៃបែកគ្នាទៀតហ៎ អើយនៅជាមួយគ្នាមិនចង់បង អាបែកគ្នាទៀតហើយ ចា បងអូនទៅកូនដបងទេហ៎ ចា កាលមីងមានតែកូនមួយហ្នឹងដែរ មានតែមួយដែរហ្នឹងបែកគ្នា មីងមានមួយដែរបែកគ្នា ចា មកកូននេះមានតែមួយបែកគ្នាទៀត ចា អេបានតពូជដែរហឹមជួននេះមីងមានបានចៅបន្តទៀតទេអត់បើអត់ពីកូននេះមានចៅតទៅទៀតទេគេចង់និយាយចេះទៅថាគិតថាម៉េចវិញហឹមហើយមួយមកតែចឹងទៀតចឹងទៀតអាចេះវាមិនដឹងអាម៉េចមីងឯងណាវាកូនដូចដូចម៉ែចេះខ្លាចចៅចេញមកចឹងទៀតទេគេចង់និយាយចេះវាវាកម្មអីអីមកមីងចម្រើនមក បែបពិនិត្យមិនមិនខ្ញុំ មីងមានរោគក្នុងឈាមហឹមអញកោតមេរោគវាហ៊ានចូលអត់អត់ទេមីងមិននេះមិនហូបតែបន្លែមិនសិនតែធម្មជាតិដាំខ្លួនឯង ចា នៅតែមានមេរោគទៀតទេ ខ្ញុំខាង ហ្នឹងហើយចាក់បង្ងាប់មកចាក់បង្ងាប់មេរោគមកមីងមកមកមកមីងពីងពីងពីងចាក់នេះ អៀងទៅ ហ្នឹងហើយចាក់តាគៀអើយអញក៏សើពូហើយនិយាយបានកូនមួយអត់ទេមីងអញពូបានអូនមួយហ្នឹងអី ចា ហ្នឹងហើយមីងចាក់អូនបានគូបែកគ្នាហ្នឹង ពេលហ្នឹងការឲ្យបានមួយខែវាចេញចរស៊ីវាទៅបាត់ទៅខ្ញុំ អូ ទៅពោះគោម្នាក់ឯង អូមីងពោពោះកូនម្នាក់ឯងទេចុង ចា កាឲ្យបានមួយខែឲ្យគាត់ទៅរកស៊ី ចា ហើយទៅបាត់តឡើយទៅ ទៅ អូយបែបបានម្ដងណាយដល់ថ្ងៃហ្នឹងចុងអត់ទេនិយាយនិយាយមិនបាននេះហីមិនបានកូនមួយហ្នឹងហី ចា ហើយទៅបាត់តឡើយទៅ ចា អើយអានោះបែបគាត់ថាសេរីសបត់រកពេលអាយុនោះអោវាមិនដឹងទៅណាទេហ្នឹងហើយមកអងាប់ងាប់មេរោគ ទៅ វិញទប់ទប់ទប់ហ្នឹងហើយ អូលោកគ្រូលោកគ្រូចេញអង្គុយលេងម៉ែលោកគ្រូមកហើយ ចារៀបសួរចា ចា អ៊ំរៀបសួរអ៊ំ ចាគ្រូ ម៉ែឡើងលើមក អ៊ំសុខសប្បាយអ៊ំ ធម្មតាលោកគ្រូ បាទហើយបានលេខខាងក្រុមហ៊ុនខ្ញុំពីណាដែរអ៊ំ នោះខ្ញុំយកពីកន្លែងចាប់ហួយនោះឃើញបិទនៅនោះហ៎ អូខ្ញុំបាត់នៅក្នុងចឹង ចា ហើយអ៊ំប្រុងខ្ចីខាងខ្ញុំប្រហែលដែរអ៊ំ 10លានហ្នឹងលោកគ្រូ អ៊ំអ៊ំយកមកធ្វើអីដែរអ៊ំ ដោះស្រាយហ្នឹងលោកគ្រូនេះតោះឲ្យវាសម្រាលកូន បាទចែតំងន់ ចា ហើយចុះបងប្រុសរកអីដែរចែ ខ្ញុំបែកគ្នាអីលោកគ្រូ ហើយចុះអ៊ំរកស៊ីអីដែរ អូអ៊ំមើលផ្ទះម្ដងជាម្ដងឈឺដល់ក្មួយ ចុះអ្នកណាគេអ្នករកលុយបង មិនបានសួររឿងបងមុនចឹងតែគេខ្ចីគេមានសំអាងហើយ បាទ ខ្ញុំដាក់ដីទៅលោកគ្រូបើខ្ញុំមានលុយសោះយកដីហ្នឹងទៅ បាទអ៊ំ តែខ្ញុំសម្រាប់កូនហើយខ្ញុំចេញរោវិញហើយមិនភ័យទេ ខ្ញុំមិនមែនឲ្យលោកគ្រូឯងបង់ជំនួសខ្ញុំណា អូខ្ញុំក៏សួរដើម្បីបំពេញព័ត៌មានហ្នឹង បាយសួរឯង មីងមីងអើយមីង ថៃ មកមើលលុយហ្នឹងហ៎មីង អត់ទាន់មានទេ អាហង្ការបានមានមីងបុកមួយខែជាង2ខែឡើយហើយ មិនឲ្យក៏បានដែរនេះ អូមិនបាននិយាយចឹងមីងថ្លៃថ្នាំផងថ្លៃចាក់ផងហ្នឹង ហើយម៉ែខ្ញុំជាអត់ម៉ែខ្ញុំទៅជាប៉ែតគេហ្នឹងឯង អាមិនបាននិយាយចឹងហ៎ ហ៎មើលគេអញ្ជាហ្នឹងមកយកលុយដែរ អា ចង់ឲ្យគេនឹងចាំយើងហ្នឹងមែន អាមិនបាននិយាយចឹងអូនណាអេ ម៉ែខ្ញុំជាទៅណោះតា អា តាមតាមឲ្យលុយក៏បានដែរនោះ អូយអត់យកក៏បានដែរចុងអត់អីទេអូនអត់អីទេលុយនឹងទុកទៅបើថ្ងៃក្រោយគេខ្ញុំឲ្យផុតណា គឺតែផុតទៅ អូលេខទាំងម៉ែទាំងកូនត្មង ចា អឺអត់លុយហៅរកឯងដល់ពេលមានលុយទៅគេនោះហើយទៅជាជាគេនោះឯងមើលឆ្អែតនោះមកយកហើយអត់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 ធូរអត់ត្រូវត្រូវអាគេចុងក្រោយនោះហ៎ ហ្នឹង អូលើម៉ែទៀតញ៉ាំធម្មតាថ្ងៃឆ្នាំហ៎ សំឲ្យ3ថ្ងៃមក 3ថ្ងៃវិញណា អឺ បាទអើលេងឲ្យលុយឲ្យហ្មងគេ ហាហាឲ្យឲ្យទៅជិះឲ្យមិនរួច វិញនេះអឺមួយថ្ងៃ3លេបហ៎ 3លេប 3ពេលព្រឹកថ្ងៃត្រង់ល្ងាចក្រោយបាយហ៎ អឺអឺឲ្យអស់ប្រហែលហ្នឹង 20000 អញ្ចឹងយកឲ្យដែរ បាទ ណែអេច្រើនណាស់វ៉ៃ បាទបាទបាទ អឺពេទ្យមានអាគីអីឲ្យខ្ញុំបិទថ្ងៃមុននោះអឺគេស្អីគេ ខុនម៉ៃ អឺហៅនឹកមិនឃើញហ៎ ដែលមានអញបាត់ត្រូវគេ បិទត្រូវឲ្យខ្ញុំមកផ្អប់មកមើល អាខ្ញុំមិនអ្នកលក់ខ្ញុំមិនលក់ដែរគាត់ថាខ្ញុំឲ្យបិទថ្ងៃមុនខ្ញុំឲ្យបិទទៅនោះខ្ញុំប្រើនោះវាត្រូវដែរ អញ្ចឹង ខុនម៉ៃនេះនេះឥឡូវយក2 3ប្រទេសទៀតសិនណាចុះនេះ អញ្ចឹងក៏បានដែរហេ ខ្ញុំមិនលក់ណាមីអញថានេះឲ្យកូននេះឲ្យកូនទៅទិញតាម pharmacy បើមិនចឹងទេនេះតាមតាណាងចែកចាយគេឬក៏ឆាតទៅ page CC ធម្មជាតិ អូអញ្ចឹងហ៎មើល នៅសល់3 3ប្រទេសយកទៅមកទៅនេះ អញ្ចឹងក៏បានដែរ ហើយនេះខ្ញុំមិនលក់ទេឲ្យកូនឆាតទៅ page នេះក៏បានដែរទៅរកទិញតាម pharmacy ឬក៏ឆាតទៅ page CC ធម្មជាតិ ត្រូវណាកអៀតហ្នឹង ញ៉ៃបាត់ត្រូវក្តៅហ៎ ល្អ គាត់បាត់ពេលយប់ទៅក្តៅដល់ព្រឹកឡើង ព្រលឹមឡើងធូរហ្មង អាចយើងអោងអោងធ្វើស្រែធ្វើចំការនោះនេះចុករួយតាមចកេះឆ្អឹងក្នុងកកស្មៃលមូលកពើជើងក្បាលជង្គង់បាត់ទៅគឺថាស្រាក់ស្រានណា អឺបកែបកេមែនណា ខ្ញុំទិញមកបាត់ដែរណានេះមីអញរកទិញខ្លួនឯងនោះប្រហែលប្រទេសនោះវិញលាសិនហើយវិញ ចាលោកគ្រូអរគុណច្រើនចា ទៅសិនហើយអូខាងលោកគ្រូធនាគារ អូហ្នឹងហើយ មីអញខ្ចីលុយធនាគារគេ ទេគាត់តានេះហើយគាត់ចូលអង្គុយលេងហ្នឹងឲ្យយើងនឹងជួយផ្សព្វផ្សាយ អូជួយផ្សព្វផ្សាយដល់អតិជនឲ្យ ហ្នឹងហើយ មីង បាទ សួរ បាទគ្រូបាទ មកមកអង្គុយលេងមកមួយ អញ្ជើញទៅខាងណាលោកគ្រូគេហ្នឹង មកផ្ទះមីងបន្តិចពូ អូ ហ្នឹងហើយនៅជូនក្មួយឯងទៅនោះផ្ទះនោះគេរកខ្ចីចាំមិនមកមីងជូនទៅ គេរកខ្ចីហ៎ ហ្នឹងហើយ អូតនេះមកផ្សព្វផ្សាយឲ្យមីងជួយរកឲ្យទៅបាទបាទបាទហើយធ្វើការប៉ុន្មានឆ្នាំហើយលោកគ្រូ បាន3ឆ្នាំ អូហើយកាន់នៅភូមិហ្នឹងទៅអូអូ មិនពេទ្យធ្វើពេទ្យដល់ពេលអ្នកជំងឺគេត្រូវការគេទេតាមគេទៅតាមដល់ផ្ទះទៀតហើយអត់ទៅនេះវាមិនវិញ ថ្ងៃចាំបាច់សួរខ្ញុំទៅអីហើយដឹងខ្លួនឯងទៅអូនណា ចុះគេប្រាប់អីតាតែចាំចិត្តសរុបតែគេគ្មានលុយឲ្យមែនអត់មានអាជីវៈក្នុងខ្លួនចឹង អាជីវៈ អាជីវៈអញហើយ បើអ្នកមានហ្នឹងចូលចិត្តណាស់រកចូលគេមិនហៅក៏ចូលដែរ អី ចុះម៉ែខ្ញុំអ្នកក្រនេះមែនមនុស្សគេអីជីវិតមួយដូចគេដែរតា អឺ លោកគ្រូស៊ីអូនោះក៏ចឹងដែរ ដល់ អា វា ពេលអ្នកក្រគេត្រូវការអត់ជួយទេហើយបើអ្នកមានចិត្តត្រូវការហ្នឹងលោកក្បាលចូល អឺ អូ ហើយទូរយកទៅហើយហើយតែផ្លេចអ្នកក្រយក អឺ ទូរយកទៅកម្ពីអញយកទៅ មកប៉ះដល់ឯងទៀតនេះ បើខ្ញុំទៅមើលហេតុឲ្យលុយខ្ញុំ1រៀល100ផងតែខ្ញុំមើលម៉ែគាត់អត់ជាពុកម៉ែបងប្អូនពិសេសពុកម៉ែលោកយាយលោកតាចាស់ចាស់ដែលអាសាចុករយចកេះឆ្អឹងខ្នងកកស្មាលមូលកពើនេះកៅអៀកក្តៅខុនម៉ៃប៉កែណាស់ទិញទុកនៅផ្ទះទុកបាត់ស្រួលណាស់និយាយពីថាក្តៅខោគេបាត់ភ្លាមគឺថាអត់ដឹងក្តៅទេក្តៅដេញម្ដងតិចម្ដងតិចក្តៅរាប់ម៉ោងហើយបើសិនជាពុកម៉ែបងប្អូនលោកយាយលោកតាដែលគាត់អត់សូវប៉ិនទ្រាំជាមួយនឹងក្តៅមកប្រទេសហ្នឹងបាត់ជា2ណាកាត់ជា2នេះ កាត់ជាពីរទៅបាត់បានពីរដងហើយវាចំណេញផងដោយសារតែវាក្តៅខុសគេក្តៅងុំរាប់ម៉ោងហើយសម្រាប់ពុកម៉ែបងប្អូនដែលចង់ទិញអាចរកទិញបានតាមតំណាងចែកចាយឬក៏តាម pharmacy បើមិនចឹងទេ chat ទៅ page CC ធម្មជាតិមិនមែន page គុណម៉ៃទេគុណម៉ៃគាត់តែឈ្មោះកៅអៀកទេ chat ទៅ page CC ធម្មជាតិនិង page ក្រុមហ៊ុន។